វីដេអូចេញទ្រីបហ្នឹងគឺរៀងយូរដែរបងទៅតំបានទៅនៃកាត់វីដេអូឲ្យបងមើលចឹងនេះក៏បានវីដេអូខ្ញុំដាក់បងមើលលេងសិនហ្នឹងឥឡូវខ្ញុំចាប់ផ្ដើមចេញទៅហើយខ្ញុំដើរលេងសារនេះដើរលេងលក្ខណៈជាក្រុមណាអ្នកនរគ្នាហើយក៏បានចូលសອບកង់ម៉ូតូបន្តិចព្រោះកង់ម៉ូតូរៀងស្ទើរខ្លាច់ពិបាកជិះបន្ទាប់មកខ្ញុំក៏ជិះមកដល់ផ្សារឈូកខេត្តកពតយើងណាហើយក៏បានជិះមកដល់កន្លែងគេលក់ទីអាំងបងដែលអ្នកមកលេងកពតប្រកាសជាដឹងហើយនៅស្រុកឈូកកន្លែងហ្នឹងគឺលក់ទីអាំងច្រើនមែនទែនគឺប្រកាសជាជិះកាត់ហើយឥឡូវគឺខ្ញុំជិះមកដល់កន្លែងលោកយាយម៉ៅនៅខេត្តកពតយើងក៏ចូលទៅអង្គុយលេងសិនសម្រាប់តិចព្រោះយើងជិះយូរដែរសម្រាប់ឲ្យបាត់ហត់យើងនឹងចេញដំណើរទៅទៀតសម្រាប់បានបន្តិចខ្ញុំក៏ឆ្លៀតមកអុជធូបនៅកន្លែងលោកយាយម៉ៅបន្តិចដើម្បីឲ្យការធ្វើដំណើរសុខសប្បាយទាំងអស់គ្នាសម្រាប់ហើយខ្ញុំក៏រៀបចំចេញដំណើរទៅទៀតជិះសាប់តែឃើញផ្លែមៀននៅតាមផ្លូវឈប់បេះសិនអ្នកទាំងអស់គ្នាកុំឲ្យខាតអូមែនផ្លែមៀនទេអ្នកទាំងអស់គ្នាអានឹងគេហៅផ្លែតង្កែនក៏បេះ2 3ផ្លែយកមកទុកញ៉ាំទៅឥឡូវគឺខ្ញុំចូលមកដល់ក្នុងខេត្តកំពតហើយអ្នកទាំងអស់គ្នាក៏ជិះបន្តដំណើរទៅឡើងភ្នំបូកគោអ្នកទាំងអស់គ្នាគឺយើងទិញបាយទិញម្ហូបយកទៅញ៉ាំនៅលើភ្នំបូកគោឥឡូវពួកយើងជិះបន្តទៀតដើម្បីទៅទិញបាយទិញម្ហូបនិងទិញទឹកសម្រាប់ញ៉ាំនៅលើភ្នំឥឡូវគឺថាបានមកដល់កន្លែងទិញបាយទិញម្ហូបហើយកំពុងតែនិយាយគ្នាថាត្រូវទិញម្ហូបអីខ្លះដើម្បីយកទៅញ៉ាំនៅលើភ្នំយើងដើរលេងជាក្រុមអញ្ចឹងចាយលុយអស់តិចហើយសប្បាយទៀតត្រូវទិញអីគឺថាចេញស្មើគ្នាហ្មងហើយខ្ញុំដើរលេងជាក្រុមនេះតែ4ម៉ូតូទេអ្នកទាំងអស់គ្នាឥឡូវខ្ញុំដល់ផ្លូវឡើងបូកគោវិញណាអ្នកទាំងអស់គ្នាខ្ញុំថតទស្សនភាពតាមផ្លូវរហូតចាំមើលទាំងអស់គ្នាខ្ញុំអត់និយាយវ័យឲ្យបងស្ដាប់ទៀតទេចាំដល់ទីតាំងកន្លែងពួកយើងញ៉ាំបាយចាំខ្ញុំ voice over ប្រាប់បងទៀតឥឡូវគឺថាអត់តដល់កន្លែងញ៉ាំអីទេអ្នកនរគ្នាដោយសារតែឈប់ចាំគ្នាសិនហើយម្យ៉ាងយើងក៏ឡើងមកបានឆ្ងាយដែរយើងក៏ឈប់សម្រាកតិចចឹងណាអ្នកនរគ្នាកុំឲ្យមើលតែផ្លូវពេកឥឡូវមើលមុខអ្នកថតខ្លះគឺមុខឡើងខ្មៅវែកហ្មងដោយសារតែជិះម៉ូតូត្រូវខ្យល់ពេកតែអត់ជាបញ្ហាអីទេព្រោះជិះម៉ូតូឡើងក្នុងបូកគោមានអារម្មណ៍ថា relax ហ្មងប៉ុន្តែគ្រាន់តែហត់បន្តិចឥឡូវពួកខ្ញុំចាប់ផ្ដើមធ្វើដំណើរទៅទៀតហើយខ្ញុំថតកាត់ទេអ្នកនរគ្នាដោយសារតែវីដេអូវែងដែរអញ្ចឹងដាក់ចន្លោះឲ្យបងមើលលេងអញ្ចឹងណាកុំឲ្យវែងពេកអ្នកទាំងអស់គ្នាឥឡូវគឺខ្ញុំឡើងមកដល់ហើយមានអារម្មណ៍ថាrelaxខ្លាំងមែនតែនហ្មងឥឡូវគឺឡើងមកដល់ហើយរៀបចំបាយម្ហូបញ៉ាំបាយជុំគ្នាហើយក៏សម្រាប់មកផ្លែតដើម្បីថតរូបលេងអញ្ចឹងណាហើយនេះខ្ញុំលក្ខណៈថាដើរអនឲ្យប្តីថតរូបឲ្យអីចឹងណាអ្នកទាំងអស់គ្នាទៅដល់ណាក៏ដោយបើមិនបានថតរូបគឺនៅអត់សុខហ្មងខ្ញុំក៏ដើរទៅហៅគ្នាដើម្បីហៅពួកគាត់ទៅមកកន្លែងទៀតទៅវត្តសំពៅ5ខ្ញុំដឹងខ្ញុំហៅខុសឬក៏ហៅត្រូវទេអ្នកនរគ្នាវត្តហ្នឹងនៅលើភ្នំបូកគោខ្ញុំអត់ដែលស្គាល់ដែរលើកទី1ហ្មងខ្ញុំទៅហ្នឹងទៅលើភ្នំបូកគោហ្នឹងខ្ញុំទៅច្រើនដងហើយប៉ុន្តែវត្តហ្នឹងមួយគឺចន្លោះហ្មងអ្នកនរគ្នាខ្ញុំអត់ដែលទៅហើយក៏អត់សូវស្គាល់ទេអញ្ចឹងមិនដឹងថាហៅខុសហៅត្រូវទេអ្នកនរគ្នាវត្តសំពៅ5ហ្នឹងឥឡូវពួកខ្ញុំនាំគ្នាមកដល់ហើយក៏នាំគ្នាឡើងទៅលើវត្តកន្លែងហ្នឹងគឺថាប្តីខ្ញុំនិយាយល្អសើចមែនតើប៉ុន្តែខ្ញុំដាក់ជាសលេងឲ្យបងស្ដាប់អត់កើតតអញ្ចឹងមានតែ voice ប្រាប់បងហ្មងទៅឥឡូវពួកយើងនាំគ្នាចុះទៅវិញហើយបន្តដំណើរដើម្បីទៅបោះតង់នៅឆ្នេរដូងទៀតនិយាយរួមគឺដើរលេងសារនេះគឺ2ថ្ងៃមួយយប់ចឹងហ្មងអ្នកនរគ្នាព្រោះយើងមានបោះតង់ពេលយប់ទៀតចុះមកវិញក៏ឈៀងចូលលេងទំនប់ទឹកមួយផ្លែតដើម្បីដាក់ចំណីឲ្យថៃស៊ីហើយនឹងចូលទៅថតរូបផងឥឡូវខ្ញុំពងដើរអនឲ្យប្តីថតរូបឲ្យទៀតហើយយើងដើរទៅដាក់ចំណីត្រីថាចំណីត្រីហ្នឹងខ្ញុំទិញមួយថង1000ណាអ្នកនរគ្នាយើងចូលទៅលេងកន្លែងគេអីអញ្ចឹងជួយទិញចំណីគេដើម្បីដាក់ឲ្យថៃស៊ីហ្មងទៅ ឥ
ឥឡូវពួកខ្ញុំចុះពីលើភ្នំបូកគោមកដល់ក្រោមវិញហើយអ្នកនរគ្នាចូលផ្សារកពតដើម្បីទិញគ្រឿងសមុទ្រតិចតួចហើយពួកខ្ញុំនឹងបន្តដំណើរដើម្បីទៅឆ្នេរដូងរកកន្លែងបោះតង់ឥឡូវគឺថាពួកខ្ញុំមកដល់ឆ្នេរដូងហើយអ្នកនរគ្នាស្អាតមែនតែនហ្មងឆ្នេរដូងនៅខេត្តកពតណាបាច់ចាំទៅរកណាឆ្ងាយអ្នកនរគ្នាត្រឹមតែឆ្នេរដូងខេត្តកពតយើងហ្នឹងក៏អាចឈាលមួយពួកម៉ាក់បានដែរណាអ្នកដែលចូលចិត្តកន្លែងស្ងប់ស្ងាត់ល្អគឺរើសកន្លែងហ្នឹងគឺត្រូវមែនតែនសំខាន់មកឈប់បានតែមកសន្ទុះឯណាម្ចាស់ផ្ទះគេមកទទួលហ្មងនេះធំមែនតែនអ្នកទាំងអស់គ្នាអើយឡងដូចឆ្កែចចកហ្មងឃើញក្នុងវីដេអូតូចចឹងណាអ្នកទាំងអស់គ្នាតែនៅក្រៅធំខ្លាំងមែនតែនសងតែប្រព័ន្ធមនុស្សហើយហ្នឹងប៉ុន្តែគេ slow ទេគេចរិតក្មេងតូចឡើយហ្នឹងឃើញតែវាធំទេតែនៅចរិតក្មេងតូចឡើយទេឥឡូវយើងងាកមកមើលទៅសភាពមាត់ឆ្នេរយើងវិញគឺថាអូយ fresh ខ្លាំងមែនតែនហ្មងសម្រាប់អ្នកដែល stress ចង់បន្ធូរអារម្មណ៍អីគឺមកកន្លែងនេះត្រូវមែនតែនហ្មងឥឡូវពួកខ្ញុំចាប់ផ្ដើមបោះតង់បកាត់ភ្លើងសម្រាប់ទុកឈៀលយប់ហ្នឹងហើយយើងជួយគ្នាម្នាក់ម្ដាយមួយជើងដើម្បីឲ្យឆាប់ហើយមានអ្នកបកាត់ភ្លើងមានអ្នកតម្លើងតង់មានអ្នករៀបចំតុដល់ពេលដែលយើងជួយធ្វើគ្នាគឺឆាប់ហើយឥឡូវគឺការងារយើងរួចរាល់អស់ហើយជាមួយនឹងការតម្លើងតង់តម្លើងតុបកាត់ភ្លើងឥឡូវគឺយើងរៀបចំអីញ៉ាំអីនិយាយទៅគឺវិចមកមកសពគ្រប់ហ្មងទឹកត្រីកំប៉ុងទឹកចានបាយអញ្ចឹងគឺវិចមកមកសពហ្មងឥឡូវហ្នឹងគឺថាប្តីខ្ញុំហើយនឹងពួកម៉ាក់គាត់ចាប់ផ្ដើមបដើហើយមានជាការអាំងបកាមានជាការកោះបយ៉ាអីចឹងទៅហើយនេះគឺទស្សនវិជ្ជាពេលយប់នាំគ្នាញ៉ាំអីហើយនិយាយគ្នាលេងចឹងទៅហ្នឹងហើយអ្នកនរគ្នាខ្ញុំអស់អីនិយាយអីអញ្ចឹងមើលខ្លួនឯងទៅហើយកុំតាន់អាល់បិទទៅវីដេអូនៅចុងវីដេអូហ្នឹងគឺទេសភាពស្អាតមែនតើអញ្ចឹង